ស្ដីរចនាចាសួស្ដីតារាជើញអង្គុយសិនតើចាសតារាមានអីចង់និយាយប្រាប់ខ្ញុំមែនទេបាទមានឈើអិនឈើនិយាយមកអញ្ចឹងខ្ញុំចាំស្ដាប់អឺគឺខ្ញុំពិតជាណែសុំតើហៅបងសុធាចាចាបុគ្គលិកខ្ញុំបានរៀបចំអីវ៉ាន់ហើយអស់ហើយណាបងចាំតើបងសម្រេចតាអឺប្រាក់កក់មកអីឯងបងចាំបងទៅក្រោយក៏បានដែរណាជំរាបលាចាសុំទៅផងណាអតិថិជនក្រុមហ៊ុនខ្ញុំហ្នឹងគាត់អឺបើតឿនអីវ៉ាន់តិចអូខេបកមកតារាវិញតារឿងអីសំខាន់ដល់អត់ហ្នឹងអឺគាត់តែចង់សុំជួបរចនាផ្ទាល់តែប៉ុណ្ណឹងព្រោះពួកយើងស្គាល់គ្នាតាម Facebook យូរហើយអញ្ចឹងឯងហ៎ហើយតារាមានរវល់ការងារច្រើនណាស់មែនទេថ្ងៃនឹងណាត់ខ្ញុំឲ្យចេញមកអញ្ចឹងអូសុំទោសអឡូសិតអឡូសំឡាញ់ល្ងាចមិញឯងបានទៅមើលលទ្ធផលលទ្ធផលប្រឡងរបស់ឯងចេញហើយគឺថាឯងប្រឡងធ្លាក់ឯងពូម៉ាក់ឯងសុខស្រួលផងណាអូអូអូអត់អីសិតណាអរគុណច្រើនអឺប៉ុណ្ណឹងសិនណាគ្នារវល់បន្តិចគឺខ្ញុំចង់ទូរស័ព្ទណាសុំទោសណាចាចាចាំខ្ញុំទៅអញ្ចឹងសុំទៅផងណាតារាខាងក្រុមហ៊ុនខ្ញុំមាន Sky Meeting ជាបន្តអឺតើយើងអាចណាត់ជួបគ្នានិយាយពេលក្រោយបានទេអូអត់អីទេលោកក្រោយក៏បានដែរអឺអរគុណច្រើនណាសម្រាប់ថ្ងៃហ្នឹងសុំទៅណាញ៉ាំសំតមុនចាចាខាត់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 បាទល្អហើយអីខ្លួននៅរៀនមានកន្លែងស្រីរហូតដល់តែកែក្រុមហ៊ុនមិនដឹងមានប្រមាណអ្នកទៀតទេលោកអើយ